ល្ងាចមិញធ្វើញ៉ាំស្ពៃក្តោបហូបម្ដងបងប្អូនអើយនេះហូបជាមួយបាយណាខ្ញុំធ្វើញ៉ាំនេះណាណែនេះថាហូបទូក្ដាក់ក្រុតលាកក្រូបក្រូបក្រូបនេះឆ្ងាញ់กันគេដែរណាចាំមើលតែយំដេញតែល្មូនដេញទេនេះថាហូបនេះដាក់បាយធំធំនេះបាយកតិណាបងប្អូនអើយនេះអត់មានបាយក្តៅក្តៅទេបាយកសច្រើនក៏ត្រូវនឹងកូនក្លៀនញ៉ាំក៏នេះញ៉ាំក៏ធ្វើឲ្យតែបដោយហើយគ្រឿងយើងក៏មានអុយច្រើនទេបងប្អូនអើយមានតែម្ស៊ូមួយបាច់សាច់ជ្រូកហើយនឹងជីស្លឹកតពេតនេះហើយនឹងស្លឹកខ្ទឹមស្ពីក្តោបហើយនឹងការ៉ុតយើងនេះឯងបងប្អូនអើយនេះមានតែប៉ុណ្ណេះឯងខ្ញុំក៏បានចាប់ផ្ដើមណែចិត្តប្លែដើម្បីថានឹងធ្វើអឺញ៉ាំរបស់យើងបងប្អូនអើយខ្ញុំក៏ដើមខ្ញុំក៏បានណែអានេះណារយបានចុះឡើងរឹមតែបានដាក់ណាបងប្អូនអើយណែដើម្បីថាអុយមើលទូណែបានខ្ពស់បានអុយខ្ញុំយកជ្រុញអើយខ្ញុំយកទៅរុញយកត្បាល់បានក៏កលជ្រុញឲ្យវាខ្ពស់ណាបងប្អូននេះខ្ញុំក៏បានថាចាប់ដើមថាហាន់ស្ពីក្តោបយើងធ្វើណាឲ្យស្ដើងតែអត់បានស្ដើងដូចអាដែលយើងហាន់ក្បិតមុខពីរទេបងប្អូនអើយនេះខ្ញុំហាន់ក្បិតនេះក៏ថាមកល្មមណាយើងហូបទូក៏ណែខ្ញោកណែដែលស្ពីណែស្ពីនេះអត់សូវធ្ងន់ទេបងប្អូនអើយគេថ្លឹងទូក៏មកពឿនមកមូលមិញណាខ្ញុំហាន់ទូខ្ញោកអ្នកស្រួយល្អទីណាបងប្អូននេះខ្ញុំហាន់ទូស្រុកខ្ញោកតែបើបានបើសលេងអុយស្ដាប់បើសលេងស្ដាប់ដេញតែល្អប៉ុណ្ណាទេបងប្អូនអើយត្រូវខ្ញុំហាន់រួចក៏ខ្ញុំដាក់ត្រាំទឹងចេះក៏ឡើងស្រួយនេះកូនខ្ញុំគិតឃើញក៏គិតមកយកហូបណែកន្ទេលនេះអត់មានប្រូទេបងប្អូនអើយខ្ញុំបាត់ទូឡើងស្អាតនេះក៏ខ្ញុំយកមកដាក់អ្នកក្រាលដាក់ក្រាលកូនខ្ញុំគាត់អ្នកឃើញក៏ឬហូបអ្នកគាត់មិនបានយកអានេះខ្ញុំហាន់ក៏គាត់ឬហូបនេះអ្នកខ្ញុំក៏បានអ្នកទុកម្លេចសិនហាន់ទុកដាក់ត្រាំទឹកម្លេចសិនហើយបងប្អូនអើយនេះខ្ញុំកំដេញតម្លៃតែទូណាទេយូរនេះពួកបងប្អូនអើយមានណាដូចខ្ញុំអត់ពេលធ្វើវីដេអូវិញម្ដងមិនដេញថានឹករនិយាយស្ដីទេមានណាខ្លះដូចខ្ញុំបើខ្ញុំអុយតែធ្វើវីដេអូវិញនេះនឹករថាមិនដេញថានិយាយអុយត្រូវជូននឹងវីដេអូអុយអញ្ចេះណាបងប្អូនមិញខ្ញុំកាត់សួរអ្នកកាត់សួរជាពីកណាត់សុនខ្ញុំស្រស់ណាបងប្អូនខ្ញុំអត់ចេះថាដាក់អាត្រាំទឹករីកទេពីខ្ញុំហូបទូគឺវាដើបខ្ញុំធ្លាប់ហូបអានេះគេគឺតាមអ្នកការណាបងប្អូនគេត្រាំទឹកក៏ខ្ញុំហូបទូដើបក៏ខ្ញុំអត់សូវចូលចិត្តហូបទេបើថាស្រស់អញ្ចេះខ្ញុំចូលចិត្តហូបបានស្រស់ណាស់ហូបទូដើបដូចឲ្យយើងដាំបាយឆៅមិនទេបងប្អូនអើយខ្ញុំអត់ចេះហូបទេអានោះហូបវាហូបអត់សូវបានច្រើនណាបើថាស្រស់អញ្ចេះខ្ញុំហូបបានច្រើនអើយតែពេលធ្វើញ៉ាំម្ដងនេះខ្ញុំហូបបាយតិចយ៉ាងញ៉ាំហើយខ្ញុំចូលចិត្តហូបលីងមិនចូលស្លេងក៏ស្ងាប់មិនទេនេះបងប្អូនអើយអ្នកបញ្ចូលស្លេងណាលឺអាសត្វអ្នកក្អាត់យំអ្នកអាសត្វដែលដឺរ៉ូស៊ីចេញពីយប់ណាឬជ្រិចនឹងសែវនេះឬមកដល់យើងបញ្ចូលស្លេងទៀតនេះអូយតែធ្វើវីដេអូវិញបងប្អូនអើយនេះតែខ្ញុំនិយាយពីអុយតោអុយទេខ្ញុំអត់ទៅតែពេលនិយាយនេះគួរក្បាលខ្ញុំវាអត់មានការចងចាំដូចគេណានិយាយពីនេះតួនោះនិយាយពីនោះមកនេះអ្នកក៏សូមអធិស្ឋានផងបងប្អូនអើយមើលវីដេអូខ្ញុំក៏អ្នកស្ដាប់សលេងវាមិនជួនគ្នានឹងវីដេអូណាតែចេះណាតួមើលខ្ញុំមើលខ្លួនឯងក៏វាពិបាកមើលដែរណែនិយាយច្រើនហើយក៏ខ្ញុំក៏ជួលដល់វគ្គណែរៀបរាប់ណែខ្ញុំហាន់នឹកខ្ទឹមតែបងប្អូនអើយហាន់នឹកខ្ទឹមក៏តាមចំណង់ចំណូលចិត្តយើងនើណែខ្ញុំហាន់ក៏ហាន់ណែតាមអារម្មណ៍ដែលខ្ញុំចង់ហាន់ខ្ញុំហាន់ណែខ្លីៗមកល្មមដូចយើងបងឆាបងអុយចេឯងខ្ញុំហាន់មកល្មមមកយើងចូលចិត្តពុកម៉ែបងប្អូនចូលចិត្តវិញក៏ដាក់វិញទូណែខ្ញុំចូលចិត្តប៉ុណ្ណេះឯងបើណាចូលចិត្តខ្លីក៏ដាក់ខ្លីទៅចាំចំណង់ចំណូលចិត្តយើងទូណែបើណាធ្វើរបៀបខុសពីខ្ញុំក៏ណែ comment ពីក្រោមផងបងប្អូនអើយ comment ប្រាប់ខ្ញុំផងណែនៅពេលដែលខ្ញុំណែចិត្តបកក្រត់ហើយស្អាតហើយក៏ខ្ញុំក៏បានណែជាតិកង់ដើម្បីថាធ្វើណែចម្វាមូលឲ្យវាទូចឲ្យវារមុំចេះណាបងប្អូនខ្ញុំធ្វើបានក៏ខ្ញុំដាក់ត្រាំទឹក ដាក់ត្រាំទឹកថាទុកលាងនៅពេលដែលយើងណែជាតិណែប្លេអស់ហើយក៏យើងលាងជុំគ្នាតែបដូរនោះបងប្អូនអើយខ្ញុំលាងមកមុខមកមុខទេព្រោះប្លេយើងតិចតិចក៏ខ្ញុំដាក់លាងជាមួយគ្នាទាំងអស់ទោះបងប្អូនអើយនេះខ្ញុំហាន់ការ៉ុតដាក់ហើយខ្ញុំអត់ដេញថានោះនឹងក្បិតជិបនឹងក្បិតច្រើនលេះទេទឹកតែចូលសលេងក៏នឹកឃើញមើលឃើញថាអើយជិបនឹងក្បិតឡើយច្រើននោះ12 3ដុំនេះដល់ពេលហាន់ស្ពីមកប្រទេសទៀតក៏ឃើញក៏នេះក៏ឲ្យដាក់នឹងទឹកតែបដោយទុកបងប្អូនអើយនេះណែបន្លែខ្ញុំក៏ហាន់អស់ហើយបងប្អូនអើយហាន់អស់ហើយខ្ញុំក៏ចាប់ដើមទៅលាងម្ដងខ្ញុំលាងពី3ទឹកទៅណាបងប្អូនទេថតកាត់ខ្លះបងប្អូនថាមើលវិញចេះណាខ្ញុំណែលាងពី3ទឹកហើយយើងដាក់ចម្រោះដាក់អុយស្អាតទូដើម្បីថាយើងអ្នកស្រួលហូបស្រួលខ្លួនឯងនេះយើងលាងថាកញ្ជ្រៀវវាទូបងប្អូនអើយកញ្ជ្រៀវវាថាអុយជ្រះដីអុយជ្រះអាមីប្រងថាមីរុជ្រះអាគីបាញ់ថ្នាំណែគីបាញ់ថ្នាំពូថ្នាំអុយណាយើងលាងក៏វាកាត់បន្ថយខ្លះដែរបងប្អូនអើយខ្ញុំអត់បានថាត្រាំទឹកបេលត្រាំអុយទេព្រោះអុយរាងហេវដែលនោះរាងហេវដែលក៏លាងតែច្រើនទឹកទៅបងប្អូនអើយលាងច្រើនទឹកនេះខ្ញុំលាងរួចហើយក៏ខ្ញុំគិតថាដាក់នឹងគុណថាសនេះឯងនឹកឃើញតែដាក់នឹងគុណថាតែវានេះពេកវាច្រើនអ្នកប្លែរៀងច្រើនដែរនោះមកមុខបន្តិចក៏នេះលកពេនឹងហូបអ្នកកូនមិនអស់ទៅបងប្អូនអើយនេះថាលាងទុកម៉ាឡេក៏បាននៅពាក្យកណ្ដាលថាសដែរណាមិនតិចទេនេះខ្ញុំក៏ថាដាក់នឹងឆ្នាំងនេះឯងនេះឃើញប្លែច្រើនខ្លាចដាក់ថានេះក៏ហើយពេលយើងលាយទូលាយអុយក៏វាក៏ពុបវាអុយអញ្ចឹងណាខ្ញុំក៏បានថាដាក់នឹងឆ្នាំងដែលយើងចិត្តប្លែចិត្តអុយដាក់នេះហើយពេលបងប្អូនអើយនេះលាងអត់តែស្អាតទៅយើងដាក់នេះខ្ញុំបានហើយនេះខ្ញុំក៏បានតែចាប់ដើមថានេះប្រមូលនេះស្ពីក្តោស្ពីអីទុំថាហើយខ្លាចធ្លាក់ជាមួយអាដីប្លែដែលយើងចិត្តនោះខ្ញុំក៏បាននេះចិត្តកយប្លែដែលយើងចម្រោះទុកម្លេចដាក់ជាមួយគ្នាហើយបងប្អូនហើយដាក់ម្សួរដាក់សាច់ជាមួយគ្នាហើយខ្ញុំថាចេះដាក់មកមុខទេខ្ញុំដាក់ជាមួយគ្នាបើសិនណាតែបានអាស្ពីស្វាយណាបងប្អូនយើងដាក់ទូក៏បានពឿបានអីនេះស្អាតដេញតែស្អាតតែបដោយនេះបានពឿការ៉ុតយូមើលទូក៏រៀងស្រស់បំព្រងដែរនេះក៏ខ្ញុំក៏បានចាប់ផ្ដើមតែដាក់គ្រឿងហើយដាក់ស្ករតាមចំណងចំណូលចិត្តយើងណាបងប្អូនហើយក៏ខ្ញុំដាក់ម្សៅស៊ុបតែម្សៅស៊ុបអត់ហ៊ានដាក់ច្រើនទេខ្លាចប្រហាតខ្លាចអុយចេះណាបងប្អូនតែតាមចំណងចំណូលចិត្តយើងទូនេះក៏ខ្ញុំក៏បានដាក់ទឹកត្រីហើយដាក់នេះដាក់3ស្លាបព្រាបាយខ្លាចថាប្រៃញូបើថាយើងលាយទូលាយអីក៏បើថាមិនប្រៃក៏យើងក៏ថែមទៀតទូបងប្អូនអើយបើថាទឹកខ្មេះនេះក៏ខ្ញុំដាក់តាមមួយស្លាបព្រាបាយនេះឯងខ្លាចថាវាប្រៃវាអូវាប្រៃទឹកខ្មេះទូប្រៃខ្លាចវាជូរខ្លាំងបើថាមិនជូរខ្លាំងក៏យើងក៏ណែបន្ថែមទៀតទូនេះខ្ញុំក៏បានកូរបានច្បល់ឲ្យវាជូរជាតិគ្នាវាជូរសពជាតិគ្នាហើយបងប្អូនអើយនេះយើងកូរហើយក៏ខ្ញុំនឹកឃើញថាដាក់ម្ទេសបន្តិចទៅឲ្យមានហិលឲ្យថាឆ្ងាញ់បន្តិចខ្ញុំអត់ហ៊ានដាក់ច្រើនទេម្ទេសនេះវាហិលផងណាមួយអាអូនខ្លាចអូនហូបបានផងព្រោះមុខម្ហូបនេះអូនអ្នកឃ្លានណាបានអូនឃ្លានក៏មេវាក៏ឃ្លានដែរមិនចាំយូរទេបងប្អូនអើយដាក់តែបដោយទោសនេះនោះនេះខ្ញុំក៏បានថាច្បល់ចុះច្បល់ឡើងនេះឯងនេះថាស្នំមិនគីថាឆ្អឺដែរណានេះអុយពឿតំណងដែរណានៅពេលដែលធ្វើរួចក៏តំណង។